ការខមាទោសចំពោះអ្នកដែលមានគុណកូនសូមអន់កាយក្រាមវន្ទីបងគុំសូមលាតបសេមសេញាយដែលកូនខហើយតាំងពីក្មេងកាយចិត្តវង្វេងញ៉ាអើយនឹងវាចាសំដីធ្ងន់ស្រាលពុំបានដឹងតំតមត់រឹងតែឆ្លើយឆ្លងអើយអើយអាយកាយសោទៀតក៏កន់ឡងឆ្កាំឆ្កងពុំសមអើយអញ្ជាស្រ័យរីឯចិននេះចុះចេះរឹងស្ដីថាហើយខឹងនឹងម្ដាយថ្លៃយ៉ាយអើពុកប្រដៅអិនខ្លាចអីធ្វើឲ្យមិនស្បាប់ម៉ាអើយច្បាប់បំរាមកូនខច្រើនណាស់នឹងម៉ែអើហេតុតែងងខ្លៅមិនស្ដាប់តាមដែលលោកមានគុណបានហាមប្រាមតែកូនមិនតាមអើយការប្រដៅព្រោះពេលនោះកូនតូចហើយល្ងង់ចិនពេលទាំងស្រុងហើយល្ងង់ខ្លៅអើយមិនស្គាល់គុណទោសបាបរាំងជ្រៅមិនបានយល់នៅអើយគុណលោកឡើយតើមតែពេលនេះគុណស្វាងចឹងគាត់ដឹងត្រេរីគុណលោកហើយអើយដឹងស្គាល់គុណតោប្រគុណណៃបងហើយម៉ាយអើយសូមេតាកូនសូមវាន់ទីប្រគុណថ្លៃសូមលោកអភ័យនៅទោសាខងតោះរើឆ្កងដូចម្ដេចម្ដាពងម៉ែមេត្តាអើយប្រណៃអើយកូនក្រាបសុំទោសស្មាទោសលី
លាតោកម្ពីដែលហោហាយយ៉ាយសូមអត់អោនទុំព្រះគុណណៃខំទុំនោះឡើយអើយត្បិតកូនក្មេងក្រែងកូនខឆ្កងដោយវាចាមិនសមយ៉ាងណាព្រោះវងវេញយ៉ាយសំដីតូចធំពុំកិនក្រែងព្រោះតែចិត្តក្មេងអើយមិនដឹងអីកូនក្រាបក្រាបសុំអភិវឌ្ឍបន្តនទៀបកាយក្រាបលើដីអើយអើយសូមអត់អោនទុំត្រាប្រណីមហោបនំចំណៃអើយក៏លឹកជូន